ដាច់អង្គមុនជួយទីមង្គុនត្រូវរៀបចំរាជកោតឲ្យបានល្អត្រឹមត្រូវដើម្បីលើកទឹកចិត្តស្ដេចអង្គមុននៅលើមេឃនេះគឺចង់បង្ហាញពីឈ្មោះស្ដេចអង្គមុនហើយចាប់ពីថ្ងៃនេះតទៅរឿងជួសជុលព្រះភ្នំគឺត្រូវប្រគល់ឲ្យលោករាជគ្រូជាអ្នកទទួលខុសត្រូវទូលមង្គុំទទួលរាជបញ្ជាយើងគឺស្នងរាជបន្តគ្រប់បែបយ៉ាងនឹងធ្វើតាមច្បាប់នៃស្ដេចអង្គមុនស្ដេចអង្គមុនចូលទីមង្គុនអ្នកក្នុងរាជវាំងក្រៅពីពិធីកាន់ទុំធម្មតាគ្រប់បែបយ៉ាងស្ដេចអង្គមុនគឺពេញដោយធម៌មេត្តាជុលដល់សុខទុក្ខដល់ប្រជារាស្ត្រដូច្នេះត្រូវឆ្លាក់ព្រះនាមស្ដេចអង្គមុនព្រះអង្គឆ្លៀសវើយក្រាបទូលព្រះអង្គម្សិលមិញមានមនុស្សចម្លែកម្នាក់ថាខ្លួនឯងគឺជាលោកនីវមកដល់ដំណាក់ទូលមង្គំថាគេនឹងអាចយកបានថ្មលីងបីក្រាបទូលជាការពុតក្រាបទូលអលឿនហៅចូលមកកោះហៅលោកនីវចូលគាល់លេខជួយិនថ្វាយបង្គំព្រះអង្គលោកនីវលោកធ្លាប់បានឃើញថ្មលីង B ទេបាទទូលមង្គំទូលថាធ្លាប់ឃើញថ្មនោះគ្រប់គ្នានៅទីនេះគឺប្រកាសជាមិនជឿទេតែពាក្យដំណាលថាថ្មលីងនេះទាំងអស់គ្នាគួរតែបានឮយូរហើយតែមែនទេលោកនេះមានច្បាល់ពោះអ្វីគឺសូមជឿនិយាយមកថ្មលីងនេះគឺมันអាចដណ្ដើមយកទួលមកគុំមានល្បិចមួយអាចនឹងមិនចំណាយកងទ័ពម្នាក់តែទួលបានថ្មនេះល្អនិយាយឲ្យលំអិនតិចមកពីបរានមកអ្នកក្លាហានឆ្លងមកផុតអំពីស្រីស្អាតទេព្រះអង្គពួកយើងអាចប្រើការភ្ជាប់សាច់ញាតិដែលជាប់ញាតយ៉ាងមិនចេះមធ្យោបាយនេះមិនអន់ទេប៉ុន្តែមេត្រីស្អាតម្នាក់អាចទទួលបន្ទុកធ្ងន់ធ្ងរនេះទេព្រះអង្គទូលមកគុំមានប្អូនស្រីធំម្នាក់មិនដឹងថាអាចនឹងទទួលបន្ទុកធ្ងន់នេះបានឬក៏អត់សូមព្រះអង្គពិនិត្យមើលក៏ហៅស្រីស្អាតមកក៏ហៅស្រីស្អាតចូលគាល់ព្រះអង្គបាទស្រីស្អាតមកហើយជាសម្រស់ដាច់គេមែនស្រីស្អាតម្នាក់នេះទទួលបន្ទុកធ្ងន់ធ្ងរហើយមើលទៅខ្ញុំម្ចាស់ឈូវ៉ាន់ថ្វាយបង្គំព្រះអង្គងើយក្បាលឡើងជើក្រោកឡើងមកស្រីស្អាតអរប្រគុណព្រះអង្គបណ្ដោះថារឿងភ្ជាប់ពាក្យសាច់ញាតិជំនួសនគរឆុងអានលើកនេះនាងយល់ស្របទេអាចារ្យរំលែកទុកជំនួសព្រះអង្គបានជាកិត្តិយសរបស់ខ្ញុំម្ចាស់ណាអលោកនីវលោកនិយាយទៅមើលជាប់សាច់ឈាមលើកនេះតើអាចយកបានថ្មលីងប៊ីបែបណាបើយល់ថាបងស្រីធွာទូលមកគុំអាចទទួលបន្ទុកធ្ងន់នោះបានពុំនោះទេទទួលនាងជាកូនស្រីធွာប្រាថ្នារបស់នាងភ្ជាប់សាច់ញាតិនៅនគរឈិនអ៊ីបែបនេះសើបរត់ដំណឹងថ្មទេពនៅក្នុងរាជវាំងក៏ត្រឹមត្រូវស្របតាមឈ្មោះទូលមកគុំក៏អាចជួយឆ្វេងស្ដាំមិនដឹងថាព្រះអង្គទ្រង់គិតយ៉ាងម៉េចសិនាចាប់ខ្លួនមនុស្សឲ្យយើងភ្លាមទទួលជាព្រះអង្គនេះបានន័យថាម៉េចទៅលោកយល់ថាប្រទានមនុស្សស្រីប្រវត្តិមិនច្បាស់លាស់ម្នាក់គឺអាចធ្វើឲ្យនគរឈិនអ៊ីនេះយល់ព្រមលើកថ្មនោះឲ្យពិតជាផ្ដេសផ្ដាសពេកហើយយើងមើលទៅលោកដូចជារនុកក្នុងដែលនគរឈិនអ៊ីបញ្ជូនមកអញ្ចឹងបើដឹងថាលោកមានបំណងអ្វីទេ
នគរឆុងអាតយើងទាំងមូលគឺមិនអាចបណ្តោយឲ្យលោកធ្វើតាមចិត្តទេស្នាចាប់មនុស្សនេះបញ្ចូលទៅក្នុងគុកទៅទទួលវិជ្ជាអស្ត្រីស្អាតទុនភ្លុនស្គាល់សជីវធម៌ពិតជាកំរមមានខ្លាំងណាស់តែបាត់ថ្ងៃនេះគឺនាងស្របតាមជើងនោះនោះប្រាំងខ្លាំងដែរប្រាំងប្រាំងគ្រប់ខ្លួនឯងផងនេះស្រីស្អាតរឿងដល់ដំណាក់កាលនេះតាទោះបីជាត្រូវរងកម្លាំងខំត្រឡប់មកវិញក៏លែងខ្វល់ហើយស្មានមកដល់ថាព្រះអង្គឈួតចិត្តចំពោះប្អូនស្រីថររបស់ទូលមគុំយ៉ាងដូចនេះសោះលោកចេញពីក្នុងគុកបែបណាពីមុនទូលមគុំធ្លាប់ប្រាប់ព្រះអង្គមិនស្ដាប់ពីល្អប្រកាសជាស្ដាយក្រោយទូលមគុំសំចិត្តគឺដើម្បីព្រះអង្គនិងនគរឆុងអានតើលោកជឿនណាមនុស្សម្នាក់មកជួយទ្រង់ព្រះអង្គបើទូលមកគុំថាទូលមកគុំអាចធ្វើឲ្យឈូវ៉ាន់រស់ឡើងវិញទ្រង់គិតយ៉ាងម៉េចមិនអាចទេមនុស្សស្លាប់មិនអាចរស់ឡើងវិញល្អបើលោកអាចធ្វើឲ្យយើងមើលឃើញផ្ទាល់ភ្នែកថានិននាងឈូវ៉ាន់រស់ឡើងវិញនោះយើងត្រូវទៅជឿលោកហើយម្យ៉ាងទៀតតែងតាំងលោកជារាជគ្រូផងប្រងសង្ឃឹមថាម្ដងនេះទ្រង់អាចធ្វើចេញនៅជំរឿនត្រឹមត្រូវបងប្រងយល់ថាប្អូនស្រីទូលមង្គមអាចទទួលបន្ទុកធ្ងន់នេះបានពុំនោះទេទទួលនាងជាបុត្រីធរភ្ជាប់សាច់ញាតិនឹងនគរឈិនអ៊ីសើបរកថ្មទេពនៅក្នុងរាជវាំងនគរឈិនអ៊ីទូលមង្គមក៏អាចជួយដល់ប្រងនិងជួយធ្វើកិច្ចការច្រើនទៀតជូនប្រងបានដែលនាងឈូវ៉ាន់រូបសម្រស់ស្រស់ស្អាតរំទុំស្គាល់សជីវធម៌ពិតជាកម្រមានយើងគឺទទួលនាងជាបុត្រីធម៌ប្រទានឋានៈព្រះនាងដល់នាងជ្រើសរើសថ្ងៃល្អភ្ជាប់ពាក្យតែម្ដងទៅខ្ញុំម្ចាស់អរគុណព្រះអង្គខ្ញុំម្ចាស់ឈូវ៉ាន់ថ្វាយបង្គំព្រះបិតាព្រះនាងឆាប់ក្រោកឡើងទៅលោកថ្វាយល្បិចមានគុណសម្បត្តិគឺតែងតាំងលោកជារាជគ្រូរបស់នគរឆុងអានអីល្បិចក៏ចឹងនោះអរព្រះគុណព្រះអង្គបែបនេះនោះហើយអីក៏តែងតាំងជារាជគ្រូ
ច្បាំងឈ្នះនគរឆុងអានលើកនេះសំណាងបានកងតបទាំងអស់បង្ហូរឈាមសម្រាប់ស្ត្រីនៅត្រៀមមុខលើកនេះគឺជារំលងតាមគុណសម្បត្តិអ្នកប្រយុទ្ធស្លាប់ធ្វើពិធីបញ្ចុះសពអ្នករបួសគឺព្យាបាលរបួសជាពីរបួសហើយមិនអាចបំរើទៀតទេអញ្ចឹងត្រឡប់ទៅស្រុងរស់នៅជួបជុំគ្រួសារអូអរគុណព្រះអង្គក្រឡាំងជាឆេងទីស្ដាប់រាជបជាជាឆេងទីអង្គអាចក្លាហានស្មោះត្រង់ការពារម្ចាស់តែតាំងជាមេដឹកនាំសិនអូទូលបង្គំទទួលបញ្ជាកងតោះឈ្មោះសិជានេះលោកបានទៅរកឃើញដែរទេនេះទូលបង្គំបង្កប់បីនឹងរាជបជាមិនទាន់ស៊ើបដឹងដំណឹងទីក្រាបទូមេតបជីជួយផ្ដែផ្ដាំក្នុងជំរំផងតែងអ្នកណារកឃើញសិជីជើងនឹងប្រទីនរង្វាន់ធំទទួលបញ្ជាក្រឡាំងអរប្រគុណព្រះអង្គក្រាបទូលព្រះអង្គនគរឆុងអានថ្មីថ្មីនេះបានបញ្ជូនសម្បត្តិមកថាមានស្រីម្នាក់ភ្ជាប់ពាក្យនឹងសាច់ញាតិមិនដឹងថាព្រះអង្គទ្រង់មានកម្រិតបែបណាស្ដេចនគរឆុងអានចង់ធ្វើពិធីភ្ជាប់ពាក្យចំណងមង្គលការដើម្បីបញ្ចប់ទំនាស់អស់លោកទាំងអស់គ្នាមានគំនិតយ៉ាងម៉េចដែរទេក្រាបទូលព្រះអង្គនគរឆុងអានចិត្តឆ្កែចចកប៉ុនប៉ងលើនគរយើងជួមកហើយលើកនេះខ្លាចតែគ្មានបំណងល្អខ្លាចតែលាក់បំណងផ្សេងព្រះអង្គត្រូវតែប្រយ័ត្នបន្តិចមេតយើងនិយាយនេះខុសហើយកម្លាំងនគរឆុងអាននៅនឹងនគរយើងព្រំដែននគរយើងគឺតែងទទួលការឆ្លៀនពៀនប្រជារាជបាត់បង់ចម្រុករងទុក្ខពិបាកណាស់ទៅហើយស្ដេចនគរឆុងអានចង់ធ្វើពិធីភ្ជាប់ពាក្យចំណងមង្គលការដើម្បីបញ្ចប់ទំនាស់អស់លោកទាំងអស់គ្នាមានគំនិតយ៉ាងម៉េចដែរទេក្រាបទូលព្រះអង្គនគរឆុងអានចិត្តឆ្កែចចកប៉ុនប៉ងលើនគរយើងជួមកហើយលើកនេះខ្លាចតែគ្មានបំណងល្អខ្លាចតែលាក់បំណងផ្សេងព្រះអង្គត្រូវតែប្រយ័ត្នបន្តិចមេតយើងនិយាយនេះខុសហើយកម្លាំងនគរឆុងអាននៅនឹងនគរយើងព្រំដែននគរយើងគឺតែងទទួលការឆ្លៀនពៀនប្រជារាជបាត់បង់ចម្រុករងទុក្ខពិបាកណាស់ទៅហើយលើកនេះនគរឆុងអានគឺចាប់ផ្ដើមបង្ហាញភាពល្អមុនគឺជាឱកាសល្អសម្រាប់នគរទាំងពីរសម្រាប់សម្រួលឬមួយក៏លោកចង់បានគុណសម្បត្តិតែម្នាក់ឯងមិនគិតដល់ប្រជារាជនោះទេប្រងម្ចាស់អ៊ីងនិយាយបានន័យថាម៉េចគឺព្រោះថានគរឆុងអានឆ្លៀនពៀនព្រំដែនច្រើនលើកគ្រប់គ្រាន់ឃើញចិត្តមហិច្ឆតារបស់គេមិនឈប់ឈរហើយគឺត្រូវការសម្រាប់នៃការដកដង្ហើមគ្មានលើកនេះព្រមបង្ហាញភាពល្អបែបនេះខ្លាចតែជាល្បិចឆ្កែចចករបស់គេទីក្រាបទូលព្រះអង្គទូលមកគុំជុលថាមេតបយៈព្រួយបារម្ភនេះគឺមានហេតុផលនគរទាំងពីររាប់អានគ្នាប្រាសន្តិភាពជាសំខាន់លើកនេះពូជើងត្បិតតែឈ្នះហើយតែកម្លាំងរបស់នគរទុនខ្សោយម្យ៉ាងទៀតទប់ទល់សង្គ្រាមប៉ះពាល់ដល់ក្លៀងជាតិពូជើងគឺលំបាកណាស់ទើបក្រោកបានសូមព្រះអង្គព្រះតម្រិះក្រាបទូលត្រឹមត្រូវបើយើងបដិសេធការភ្ជាប់ពាក្យនេះនគរឆុងអានខ្មៅអៀនទៅជីកកំហឹងលើកតបមកជាថ្មីអញ្ចឹងសូមសួរលោកមេតបថាលោកចង់ឲ្យកងតបរបស់លោកនឹងធ្វើសង្គ្រាមទាំងអត់ឃ្លានអូនក្បាលមួយពីលទ្រង់ស្មានថានគរឆុងអានអាចបិឈប់ដងងាយស្រួលថាមែនទេកំឡុងនគរទាំងពីរទុនខ្សោយសុខភាពតបខ្លាំងទើបជាការសំខាន់ប្រកែកយកជ្រះ
្រប់គ្នាមិនបាច់ប្រកែកនោះទេក្នុងចិត្តយើងបានសម្រេចរួចទៅហើយរឿងភ្ជាប់ពាក្យយើងអនុញ្ញាតព្រះមេតបយីចំនួននគរទាំងពីរច្រើនឆ្នាំប្រជារាស្ត្រគ្មានកំហុសក៏បាត់បង់ជីវិតក្នុងជ្រើសរបស់យើងគឺពិតជាមិនដាច់ចិត្តយើងក៏ដើរតាមកន្លងស្ដេចអង្គមុនគឺមិនចេះមើលឃើញប្រជារាស្ត្រត្រូវរងទុក្ខវេទនាពួកគេគឺតែងតែរស់នៅក្នុងស្រមោលខ្មៅតែងតែមានសង្គ្រាមភាពភ័យខ្លាចគ្មានថ្ងៃបញ្ចប់ហេតុតែឆុងអានមានបំណងចង់សម្របសម្រួលយើងគ្មានហេតុផលបដិសេធនោះទេចំណាយរឿងមកបកកងតំនោះជាងប្រកលឲ្យលោកបិទសាវនាកាយាងដំណើរព្រះអង្គយាងដំណើរព្រះអង្គបាំងធွားបាំងធွားនេះយ៉ាងម៉េចហើយមិនអីទេមិនអីទេមិនអីទេហាក់ឯក៏សោកសង់ស្រាប់តែឈឺធ្ងន់យ៉ាងនេះអញ្ចឹងបងធွားបងណែនាំមនុស្សម្នាក់ឲ្យឯងលេងសៀងថ្វាយបង្គំព្រានាងអាមិនបាច់គួរសំទេនាងនាងគឺនាងនាងគឺលេងសៀងឯងណែនាំឋានៈខ្លួនឯងបន្តិចទេចាខ្ញុំឆ្នាំនោះគ្រូសាក្រលោកពុកឈឺធ្ងន់បែរជាគ្មានប្រាក់ទិញឆ្នាំជាបាលលីសៀងលោកខ្លួនជួយពុកសំណាងបានជួបលោកនៅអាណិតរកពេទ្យល្អឲ្យលោកពុកលោកពុកទៅជាសះស្បើយលោកម្ចាស់មានគុណជួយជីវិតលោកម្ចាស់មានគុណចំពោះខ្ញុំម្ចាស់ខ្ញុំម្ចាស់ប្រកាសជាសងគុណអើបងធွားគឺជាមនុស្សកតញ្ញូខ្លះហានឃើញមនុស្សពិបាកគឺតាំងតែជួយមិនអោបដៃមើលទេស្វែងរកវត្ថុទិព្វលឹកនេះគឺដើម្បីបំពេញដំណងរបស់អ្នកម្ដាយរបស់ខ្លួនឯងគួយស្ដាយស្វែងរកវត្ថុទិព្វលឹកនេះដើមឡើយគឺចង់កំដរនៅឆ្វេងស្ដាំឯងតែស្មានដល់ថាបងធွားបងធွားជំងឺចាស់រើឡើងលិញសៀងក្បាច់គុណនាងខ្ពស់ណាស់នាងអាចជួយការពារឯងជំនួសបងបើមានរឿងអ្វីឯងក៏អាចពិភាក្សាជាមួយនឹងនាងបានដែរលីងសៀងព្រមជួយជាកម្លាំងប៉ានាងនិងលោកម្ចាស់បងធွားបងបានគូររូបវត្ថុទេពនេះឲ្យឯងហើយឯងថែរក្សាឲ្យបានល្អបើសិនជាមានគ្រោះថ្នាក់ដុតវាចោលទៅបងធွားຕົកចិត្តចាស់បងធွားរោគវត្ថុទេពលើកនេះផ្លូវវែងឆ្ងាយអាយដើម្បីបំងប្រាថ្នារបស់បងបងពិតជាអរគុណអីហើយបងធွားបងសម្រេចបានល្អទៅណាខ្ញុំប្រកាសជាខំប្រឹងឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំម្ដងនេះគ្រោះថ្នាក់ណាត្រូវតែប្រយ័ត្នប្រយែងណាបងធွားអញ្ចឹងខ្ញុំលាសិនហើយមេបាមេបិស័យរកការជួយចាប់នៃការត្រឡប់មកវិញហេតុអីខ្ជាខ្ជាយកម្លាំងកាយសម្ផស្សលេងសៀងឲ្យទៅជួយរុករៀងរបស់មីស៊ូរបួសបន្ថែមរបួសទៀតចង់ឲ្យជាហ៊ីធ្វើការឲ្យយើងអញ្ចឹងគួរធ្វើយ៉ាងម៉េចទៅធ្វើឲ្យនឹងបដូរជារុករៀងរបស់មីស៊ូ
គឺដើម្បីឲ្យប្រកាសថាជាហ៊ីគីមិនដឹងអ្វីសោះស្ដាប់តាមផែនការរបស់យើងធ្វើការឲ្យយើងតែប៉ុណ្ណោះលោកម្ចាស់ឆ្លៀបវិញក្រាបទូលប្រងទូបង្គំបន្ទូលថ្វាយរឿងស្វែងរកសៀវជីវសម័យហ្នឹងទូបង្គំស៊ើបគ្រប់ជំរំរកឃើញកងទ័ពឈ្មោះសៀវជីវ3នាក់តែឆ្លងកាត់ការសាសួរពួកគេមិនមែនជាមនុស្សជួយព្រះអង្គថ្ងៃនោះទេក្រៅពីនេះកងទ័ពរបួសនិងស្លាប់ទាំងអស់ក៏គ្មានកងទ័ពឈ្មោះសៀវជីវដែរលុះត្រាតាគីមិនមែនជាកងទ័ពឬមួយក៏ជាប្រជារាស្ត្របន្លំចូលមកក្នុងសមរភូមិអញ្ចឹងត្រូវពង្រីកបរិវេណនេះទេស្វែងរកមនុស្សនេះទូទាំងប្រទេសហើយប្រកាសហើយគេមានគុណសម្បត្តិជួយជីវិតយើងយើងត្រូវទៅរកគេឲ្យឃើញយកគំនូរមួយនេះដាក់បិទគ្រប់ទីកន្លែងបិទទូទាំងនគរទេត្រូវទៅរកឃើញមនុស្សបែបនេះទទួលបញ្ជា